บ่าជំរាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នកស្រឡាញ់វិស័យចិញ្ចឹមសត្វជាកម្មបាទថ្ងៃនេះក្រុមការងារសុខាចិន្តារៀបចំទេជាកម្មបានចុះមកជួយមករៀនម្ចាស់ផ្ទះឲ្យប្រមូលផលហើយថ្ងៃនេះយើងបានលទ្ធផលបែបនេះណាចាប់ពេលបំពេញបំបីខែនេះគឺយើងបានលទ្ធផលបែបនេះបាទទៅចុះមកពិបាកមិនដឹងហ្នឹងហើយថ្ងៃនេះក៏ចង់មានមតិសំណេះសំណាលជាមួយនឹងបងម្ចាស់ផ្ទះទីតែ ជុំវិញជាមួយនឹងសេវាកម្មរបស់ក្រុមការងារសុខាចិន្តាក៏ដូចជាលទ្ធផលដែលបងបានទទួលតែនិយាយទៅបងណាអញ្ចឹងមកថ្ងៃនេះសូមបងជួយរិទ្ធខមមិនលើសេវាកម្មក៏ដូចជាលទ្ធផលដែលបងក្រុមការងារសុខាចិន្តាជូនដល់អតិថិជនយើងបន្តិចមកតើសេវាកម្មរបស់ក្រុមយើងខ្ញុំបម្រើជូនអតិថិជននឹងជាបងអញ្ចឹងយ៉ាងម៉េចដែរសម្រាប់បងបើសម្រាប់ខ្ញុំសេវាកម្មរបស់សុខាចិន្តាគឺល្អ បើសិនជានិយាយបញ្ហាអីដូចជាខូចសម្ភារៈអីបន្តិចបន្តួចគឺប្រាប់គាត់គឺគាត់មកដល់ព្រៀងព្រៀងអត់មានថាចាំយូរទេព្រោះដោយសារគាត់ជាមនុស្សដែលមានទំនួលខុសត្រូវនៅលើការងារយ៉ាងយូរបំផុតថាមួយថ្ងៃគឺគាត់មកដល់ការខូចអានព្រីថាមើលកុំតាក់តើគឺគាត់មកជួយដូរឲ្យម្សិលមិញផ្លែហ្នឹងមកអត់មានជាបញ្ហាអីដែលរងចាំយូរធ្វើឲ្យសាក់ហើយចេញអត់ទេបាទ អរគុណបងណាអញ្ចឹងសម្រាប់រយៈពេលដែលយើងហត់នឿយជាមួយវិស័យជាកម្មបំពេញ8ខែនេះហើយយើងបានលទ្ធផលជា20សំបុកនេះសម្រាប់បងតើគាត់ចិត្តបងហីក៏នៅស្ទើរចិត្តអីមិនបងជួយរិទ្ធិមិនអត់ទេបាទសម្រាប់ខ្ញុំវិញគឺសប្បាយចិត្តណាស់ដោយសារខ្ញុំធ្លាប់ដឹងខ្លះៗពីខាងជាកម្មមានផ្ទះខ្លះគាត់ធ្វើ8ខែមួយឆ្នាំ2ឆ្នាំអត់ទាន់មានសត្វមានសំបុកទេ ហើយដល់អញ្ចឹងតែខ្ញុំ8ខែបានជាង20សំបុកនេះគឺខ្ញុំសប្បាយចិត្តណាស់ហើយມັນត្រឹមតែ20សំបុកជាងនេះទេគឺនៅមានទៀតតែថាវានៅមានកូនមានពងអីចឹងມັນអាចយកបានក៏បីបានតែប៉ុណ្្នឹងបាទអរគុណម្ល៉េះអញ្ចឹងបងខ្ញុំឆ្ងល់មួយទៀតចង់បងបញ្ជាក់ជូនដល់ពេលៗរបស់សុធាចិន្តារៀបចំផ្ទះជាកម្មបន្តិចណាអញ្ចឹងមុនដំបូងហេតុអីបានជាបងសម្រេចចិត្តថា បងជ្រើសរើសយកក្រុមការងាររបស់សុធាចិន្តាមកកាន់ហើយបងដើរនៅវិស័យចិញ្ចឹមសត្វជាកម្មហ្នឹងបងខ្ញុំមិនដឹងជាម៉េចដែរការខ្ញុំជ្រើសរើសសុធាចិន្តានេះខ្ញុំមើលច្រើនណាស់មើលច្រើនមែនតើអ្នកបច្ចេកទេសភាគច្រើនណាស់ខ្ញុំមើលទៅដូចជាមើលម្លងមើលម្លងដល់ពេលបានជួបគាត់មើលទៅដូចជាថាអីដូចជាមានអារម្មណ៍មួយថាចូលចិត្តគាត់ដល់ពេលហើយខ្ញុំក៏បានទៅមើលដល់ផ្ទះគាត់ជាក់ស្ដែង แต่គាត់មានផ្ទះជួនឯងគាត់ធ្វើផ្ទះនឹងបានជោគជ័យហើយបទពិសោធន៍គាត់ច្រើនឆ្នាំដែរព្រោះខ្ញុំមិនដឹងហើយតែមានទំនុកចិត្តខ្លាំងទៀតហើយក៏ជ្រើសរើសយកគាត់តែម្ដងទៅដល់ពេលឥឡូវទីបំផុតបានផលជាក់ស្ដែងមែនទែនបាទសម្រាប់បច្ចេកទេសសុភាចិន្តារៀបចំផ្ទះចាំគឺជាបច្ចេកទេសកូនខ្មែរចឹងអ្នកអស់គ្នា ដោយបងបានជើញទៅផ្ទះសុភាចិន្តាស្រាប់ហើយគឺផ្ទះយើងនេះអត់មានបន្ថាផ្ទះទូជាងគេហើយបច្ចេកទេសជាកម្មវិញមើលទៅដូចជាមិនផ្ទះជាកម្មទេប៉ុន្តែលទ្ធផលវិញគឺសັດច្រើនតែផ្ទះនៅជិតខាងហ្នឹងគេពួតបច្ចេកច្រើនតែអត់ស្អីមានសັດទេបាទហើយមួយទៀតម៉ែបងប្អូនខ្ញុំអត់បានចូលមើលផ្ទះគាត់អត់បានទៅដល់ផ្ទះគាត់ទេខ្ញុំអត់ដឹងថាផ្ទះគាត់ទូទេប៉ុន្តែនិយាយពីសັດហើយនៅសំបុកវិញ ដូចមរៀមដៃអញ្ចឹងជាប់គ្នាស្អិតតាប់បាទហើយបច្ចេកទេសគាត់បច្ចេកទេសខ្មែរប្រពិតអត់មានអាឡេស៊ីអត់មានដូនអីមកទេគាត់រៀបចំសំឡេងដោយខ្លួនឯងផ្ទាល់តែម្ដងបាទបាទអរគុណបងអញ្ចឹងជាចុងក្រោយបងមានមតិអីផ្ដាំផ្ញើដល់អតិថិជនរបស់សុភាចិន្តាដែលគាត់មានម្រងចង់រៀបចំផ្ទះជាកម្មសូមបងជួយផ្ដល់រិទ្ធិមិនជូនដល់ពួកគាត់តិចបាទអរគុណ ជាចុងក្រោយដែរខ្ញុំសូមផ្ដាំដល់បងប្អូនដែលមានបំណងចង់ធ្វើផ្ទះជាកម្មសូមកុំភ្លេចសុភាចិន្តាគាត់មានបទពិសោធន៍ច្បាស់លាស់ក្នុងការរៀបចំផ្ទះជាកម្មជាយូរឆ្នាំមកហើយដែលទទួលបានជោគជ័យសឹងតែគ្រប់ផ្ទះហើយមិនថាតែផ្ទះញោមទេផ្ទះដែលគាត់ធ្វើ 30-40ផ្ទះទៀតគឺជោគជ័យទាំងអស់ដល់អញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ធ្វើផ្ទះជាកម្មសូមតាក់ទងមក ខាងសុភាចិន្តាចុះបងប្អូននឹងទទួលបានជោគជ័យខ្ញុំអញ្ចឹងបាទអរគុណច្រើនបងណាអរគុណច្រើនសម្រាប់ការជួយអធិប្បាយហើយអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការរៀបចំផ្ទះជាកម្មកុំភ្លេចជាមួយនឹងក្រុមការងារសុភាចិន្តា
លេខទូរស័ព្ទទំនាក់ទំនង0969996និង05មកស្ដាប់ទៀត0172 2517និង17បាទអរគុណច្រើនជម្រាបលាបាយបាយ